យកាត់ចោលមកចាំមើលតិចបេងបេងពេកដល់ជើងលងគេដាច់កាត់បេងពេកអូវែងពេកកាត់ចាញ់កាត់ចាញ់ណាហើយចាំមើលទៅអាលេខល្មមខ្ញុំគេឲ្យណាហ្នឹងគេឲ្យហ៎ចូលលងគេអត់មានស្បែកជើងអូផងពាក់តែហ្នឹងទៅបុណ្យកាកាខ្ញុំពាក់អាណាកាឡាល្អលយើងចាស់ចាស់ចឹងពាក់អាល្អលទៅដើរទៅវាដើរដួលយើងពាក់ដល់អាកាឡាគ្រើមគ្រើមចឹងកុំឲ្យនេះគោរពជំរាបសួរដល់សប្បុរសជនអ្នកទស្សនាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំមានអារម្មណ៍មួយដែលថារំភើបត្រេកអរដោយលើដំណឹងថាលោកយាយបុប្ផាគាត់អាចមកលក់ផ្លែឈើវិញបានហើយសុខភាពគាត់បែបណាខ្ញុំក៏អត់ទាន់ដឹងដែរដោយសារតែកន្លងទៅខ្ញុំបានទៅជួបលោកយាយហ្នឹងគឺរយៈពេលជាងកន្លះឆ្នាំចុងក្រោយហ្នឹងលោកយាយគាត់ទ្រត់ទ្រោមគាត់ខានមករុញរទេះរុញអីលក់ផ្លែឈើតាមផ្លូវតាមអីចឹងណាបាទហើយរៀងរាល់ខែហ្នឹងគឺខ្ញុំតែងមានជំនួយឧបត្ថម្ភទៅជួយគ្រប់គងលោកយាយជាប្រចាំខែលោកយាយឈ្មោះលោកយាយបុត្របុប្ផាពីមុនគាត់លក់ផ្លែឈើហើយថ្ងៃនេះខ្ញុំត្រូវមកបើកប្រាក់ឧបត្ថម្ភពាក់កណ្ដាលខែដែលជំនួយពីខាងសប្បុរសជនអ៊ំអ៊ំអ្នកមីលពូនៅខាងទីក្រុងពូម៉ាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយថ្ងៃនេះលើដំណឹងថាលោកយាយគាត់មកលក់ផ្លែឈើវិញបានហើយសប្បុរសជនឥឡូវនេះទៅមើលលោកយាយចាក់ស្ាយនៅខាងនោះបាទខ្ញុំថតពីចង្ហាយទៅសិនអត់តន់ក៏អត់តន់ដឹងខ្ញុំមកទេខ្ញុំជិះកាត់មិនឃើញលោកយាយបាទបាទនៅខាងនេះបាទថតឲ្យជិតថតផ្លៃឈើកាត់លោកយាយហ្នឹងនៅកែលោកយាយស្គាល់ចៅអត់មើលឃើញណាអត់ឃើញឃើញហើយអត់ទៅឃើញទេបាទនេះបានអាវហូលអាវប៉ាក់អីតំណងហ្នឹងសំកាប់ពេកណាលោកយាយណាបាទលោកបានហើយណាមីក្រូលោកយាយមានពូក្លែផាសិនវត្តបាទហើយអូយស្វាយលោកអើយមករួចអ្នកថាស្អាតទៅជួយអូសមកស្វាយមួយដឹងមិនមិន1គីឡូឯងលោកយាយមិនគីឡូមើលថ្លឹងជីងជីងនេះថយកន្លះគីឡូអញ្ចឹងអូដាក់ថាសទេតាដាក់ថាសក៏នៅថយថយស្ទើដាក់នេះទៅចេះមិនត្រូវមកគីឡូជាងមកគីឡូ2ខាំជាងមកគីឡូមកគីឡូ2ខាំជាង7ខាំស្វាយមកផ្លែមានគេទិញទឹកដោះគោអាយុវែងហើយផឹកបាទលោកយាយស្វាយអីគេណាលោកយាយស្វាយស្វាយនេះឈ្មោះស្វាយអីស្វាយខ្ទិះដងតែធំណាលោកយាយណោះនៅក្នុងគេណាអូណាបងអើយធំធំណាមានអានេះលក់លក់ម៉ាច់លោកយាយលក់អ្នកដល់តៃ600,000លក់គ្នាឯងយ៉ាលក់គ្នាឯង4,000អ្នកឯងហ្នឹងគិតយ៉ាងម៉េចអ្នកណាគិតលោ4,000អ្នកណាខ្លះដែររាប់ថាគ្នាឯងអ្នកឯងស្គាល់គ្នាទៅលោ4,000ទៅអូហើយដល់ពេលអ្នកអ្នកទិញមិញហ្នឹង6គីឡូឲ្យ70,000ហ
1គីឡូ10000ជាងអញ្ចឹងនឹងគេណាស់លោកយាយបាទចៅមើលតិចសិនលោកយាយលោកអីគេខ្លះណាមានក្រូចគេឲ្យគេដេញឲ្យ99រៀលទឹកដោះគោយូវែងមានក្រូចផ្លុងមានខ្វិតត្រាំទៀតគេថាមើលទៅដើមរួចទេអូបានគេដេញទឹកដោះគោយូវែងឲ្យគេដេញទឹកដោះគោយូវែងឲ្យមួយកំប៉ុងនឹង99រៀលបាទមើលលោកយាយខ្ចីតែលោកយាយគួយឡើងនេះឲ្យជាប់ប្រទេសផងណាចៅរៀបឲ្យមកខ្ញុំថាគឺឡើងលេងគិតខ្ញុំឲ្យខ្ញុំតែទៅបាទហាងគួយមកគួយបាទចូលសិនណាចូលសិនបាទមកហើយតណប់ជើងដាច់កែងអញ្ចឹងលោកយាយអត់មានគេលួចអត់មានតែជើងពេកពេកកាត់ចោលមកចាំមើលតិចពេកពេកពេកណប់ជើងលោកយាយដាច់កែងពេកអូវែងពេកកាត់ចាញ់កាត់ចាញ់ណាហើយចាំមើលទៅអាលេខល្មមខ្ញុំគេឲ្យណាហ្នឹងគេឲ្យហ្នឹងចូលលោកយាយអត់មានស្បែកជើងទេអត់ហងពាក់ដល់ហ្នឹងទៅបុណ្យកាកតាខ្ញុំពាក់អាណាកលាល្អលយើងចាស់ចាស់ចឹងពាក់អាល្អលទៅដើរទៅវាដួលយើងពាក់រអាកលាគ្រើមគ្រើមចឹងកុំឲ្យនេះចឹងកុំឲ្យគេលួចលោកយាយចឹងយាយចឹងកុំឲ្យគេលួចហើយចៅសួរសុកទុកមិនទេលោកយាយថ្ងៃនេះបានមកបើកពាក់ឧបត្ថម្ភប្រចាំខែជូនលោកយាយដូចសពដងណាលោកយាយណាខ្ញុំថាគេផ្ដាច់អើយគេលោកយាយចៅសុំទោសចៅចៅអត់នឹកថាលោកយាយអាចមករុញទេលក់ផ្លែឈើវិញព្រោះឃើញខ្ញុំឯងព្រោះនឹកឃើញហាងកៅកៅរបបឯនោះកៅជាងហេមិនថាដាច់ពីដាច់ដាច់ផុតអណាតឯនោះខ្ញុំថាចាំមើលដាច់ឆ្នាំសិនផុតអណាតឯខ្ញុំថាអើយខំរត់ទៅដល់លើអញ្ចឹងងើបមកលក់វិញមិនហើយមករុញអ្នកថាស្អាតហ្នឹងនាំទីទៅអ៊ូមកបាទនឹងថងបងអាចៅឡាទៅអ៊ំទូកប្រហែលថ្ងៃទៅខែទៅអីនាំភ្នែងភ្នែងដើរលេងអញ្ចឹងណាលោកយាយទៅកឋិនជូនបងលោកយាយផងចាខ្ញុំឃើញអើឃើញមើលចាឃើញទៅកឋិនទៅពីថតទៀតប្រចាំមកពីមុខទៀតបាទមានប្រចាំបាទបាទត្រូវហើយលោកយាយបាទហើយអត់នឹកថាលោកយាយបានមានកម្លាំងកំហែងអាចមកលក់បានវិញអញ្ចឹងណាមានគេឃើញវេទនាទៅគេទិញទៅដាក់គួរយូវែងឲ្យមកបាទកៅ9រៀលហើយគេឲ្យ20រៀលទៀត4 5ខែចុងក្រោយហ្នឹងនិយាយទៅចូលជាងកន្លះឆ្នាំលោកយាយណាដែលទ្រោមមកលក់អត់កើតហ្នឹងប្រហែលរយៈពេលប្រហែលហ្នឹងយូរខែដែរចុង7 8ខែ7 8ខែហើយគាត់ទ្រោមខយកម្លាំងទៅហើយដល់ស្រាប់តែថ្ងៃនេះជិះកាត់មកព័ន្ធកលិចឆ្វាច់ឃើញលោកយាយឃើញលោកយាយមកលក់វិញបាននិយាយវាចៅនេះសบายចិត្តណាស់លោកយាយអស់មកលក់3ថ្ងៃ3ថ្ងៃយើងមិនឃើញអស់សង្ឃឹមណាគេអង្គមកខាងមួយហើយបានចឹងចាគេគិតងាប់ហើយណាគិតទេអ្នកគ្រប់គ្នាឬមេក្រោគេថាបើលឺតិចមកគេជួយអូសអូបាទធ្វើម៉េចមកដល់លោកយាយដូចរៀងសក់គីឡូចឹងមុនណាសក់បាត់4គីឡូបានបាទអស់សង្ឃឹមសក់គីឡូចឹងមុនហើយថ្ងៃនេះលោកយាយមកលក់តាំងពីម៉ោងប៉ុន្មានមកតាំងពីម៉ោង2:10កាំងថ្ងៃកាំងថ្ងៃបិណ្ឌរួយអត់រួយហឹងបិណ្ឌរួយបិណ្ឌគេគេគ្រប់គ្នាគេដឹងថាមកគេសួរមកដែរស្អែកខ្ញុំថាមកផាសស្អាតគេម្លេចនេះទៅជួយយកអូគេទៅជួយគេដឹងថាលោកយាយមកអញ្ចឹងដល់ម៉ោងគេទៅរងមើលជួយរុញលោកយាយឲ្យណាចាគេឲ្យមកដល់គេឲ្យមកហូបមកហាអីអីហូបមកណើឲ្យកុំឲ្យដើររួយឲ្យរងមមឡើងបាទចាអើឡើយសុខភាពមកចាលោកយាយអើឡើយឈឺអូអានេះជកុំឈឺអីចឹងចាអង្គុយបែកបាទអូអង្គុយបែកមិនគាត់ហ่าណាអង្គុយហែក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 ហ่า
ហើយបានពីណាទៅជួយទិញផ្លែឈើនឹងឲ្យទៅថាស្អាតគឺយក10000ទេទៅមកទៅដល់ណាដល់ផ្សារនេះវាដើមកោអូយក10000នឹងចាក់តសាំងហ្នឹង10000ទេមកគ្រប់ហ្នឹងទៅមកវា10000ទេគេថាមិនទៅជួយដឹងជួយផ្លូវណាបងវត្តគេនឹងជួយអូដល់អញ្ចឹងគេមានតែជួយជួយទៅទៅជូនលោកយាយទៅទិញអីអញ្ចឹងណាលោកយាយណាបាទហើយគេគិតថាធៀមឃើញគាត់ឆ្លាតដល់ហ្នឹងយើងខ្ញុំគិតគូបាទហើយលោកយាយលក់ប៉ុន្មានថ្ងៃវិញហើយ3ថ្ងៃហើយ3ថ្ងៃថ្ងៃហ្នឹងវិញណាចា3ថ្ងៃលក់តាំងពីអ៊ំទុំមិនទាន់ចប់ទេអញ្ចឹងចាតាំងអ៊ំទុំអូហើយលក់ដាច់វិញអត់លោកយាយអត់ដាច់អឺបាត់គេជូនលុយយូនអីបាត់ម៉ួយបាត់អីខ្លះគេជូនលុយបាទមានកើនអតិជនគេក៏ថយអតិជនដែរកើនមានអ្នកមកពីណាចុះពីភ្នំស្រាំងមកជូនលុយ50000គេជូនលុយ50000អីគេថយទៀតគេថយគេថាអីអ្នកជួយអើអ្នកជួយហ៎អរអ្នកជួយបានគេជួយលុយជួយលោកយាយច្រើនតើចៅសบายចិត្តបាទហើយថ្ងៃហ្នឹងដាច់បានប៉ុន្មានហើយថ្ងៃនេះដាច់បាន5គេទាំង4គីឡូគឺ70000ដល់ដាច់បាន4គីឡូហ៎គីឡូ6000ឯណាដូចអីគេតែយក4គីឡូ5គីឡូហ្នឹងគឺ70000បាទហើយអ្នកគេមកតោមកឲ្យ5000ចឹងទិញអីអីហូបទៅលោកយាយវិស័យបានវិញអត់ដល់លើហូបបានតែគាត់ថាគេរវងរវល់យូរអាយុច្រើនហើយណៃមើលឃើញទេលោកយាយឃើញច្បាស់ហ៎តើយើបាំងចឹងបានឃើញច្បាស់រៀងថយណាមិញចាំមកចិត្តដល់ហើយលោកយាយអត់មើលឃើញមើលស្គាល់ឡងតុកឡានមកឬផាសផាឡានទៅថាមើលឃើញអមមានគេប្រាប់ថាតែឡានទៅណាថាឡានអីមើលឡានមកណោមើលឃើញលោកយាយឃើញតែព្រួយព្រួយនៅមុខហ្នឹងណាអត់ស្គាល់ថាណាគេណាអត់ទេបាទពីមុនអត់ទេលោកយាយពីមុនណាឃើញចៅនៅឆ្ងាយចឹងឲ្យញឹមដាក់ដល់ឲ្យដល់ពេលឥឡូវនេះអត់ទេទៅមុខគេអាគេមកណាណាខាត់ទៅមួយតិចលោកយាយរញរួចដែរមកចៅកាំងថាអីឲ្យបាទបាទបាទខ្ញុំប្រាប់គេអស់ហើយខ្ញុំប្រាប់គេអ្នកថាខាងបាទខ្ញុំគាត់ថាដាច់អាណាតហើយអត់ទេនៅសល់យុជ័យចាប់អាណាតហ្នឹងដឹងម៉េចហ៎มันដើមខែកាលខែដើមខែត្រូវចាប់អាណាតខែ12ចប់មួយខែទៀតណាចាហើយពាក់កណ្ដាលខែនេះត្រូវចប់អាណត្តិខែ1 2025អាហ្នឹងនឹងជាក់ស្ដែងណាលោកយាយណាម៉ោង1កន្លះយប់ឈឺគេដឹកមកពេទ្យនេះបាទពេទ្យខាងនោះម៉ោង1កន្លះយប់ពេទ្យដឹកដាក់ត្រង់ការផលិតមើលស្អីស្អីណាអីដាក់អីស្អីមើលស្អប់ពេទ្យក៏ទាំងឲ្យឆ្នាំលេបលេបណាស់មកហើយមិនរួចហ៎គេបុកហើយមកគេឲ្យវេបហើយពេទ្យនេះមួយទៀតឈឺម៉ោងណាក៏ដែរមកគេមើលអត់យកលុយហ្នឹងគេថាធ្វើម៉េចយកតាក់ញៀនបានទៅ
94ហើយចូល95ស្អែកស្អែកហើយតែមកនិយាយធំបើខ្លាត់ទៅពួកខ្ញុំធ្វើបងអើយមិនមែនចឹងគេទៅណាទេនៅផលនៅរញទេសបានហ្នឹងមិញមិញមិញរញទេសបានថាចាគេកាត់មកអូនអូនលោកយាយមកចឹងល្ងាអត់នៅចាដល់តែអាំងភ្លើងនៅផ្ទះអាំងភ្លើងបើទៅមកលក់ចឹងធម្មតាវាធ្លាក់ខ្យល់ឬអីហ្នឹងកុំនៅយកពេកណាតាំងតែជប់កុំនៅដល់យកជ្រៅពេកចឹងនិយាយម៉ោង10យប់ហ្នឹងម៉មម៉មអីរឿងនេះអីលើលើមានអ្នកជួយរុញទៅផ្ទះទៀតណាបាទទៀតក្បីសុខចិត្តអត់ចង់ចាំព្រោះរុញទៅផ្ទះឲ្យដល់នេះណាហ្នឹងចៅមកនេះបើកប្រាក់សប្បុរសជននៅខាងតែកន្លះខែតែអត់បានលើកអលោកយាយឃើញលេងលោកយាយទេទៅតែខ្ញុំអត់បានលើកខ្ញុំឡាយទៅទៅអំទូកខ្ញុំថាកន្លុកលៃចោលហើយអស់លេងដើរមើលអត់ឃើញស្អីក៏អត់ពីណាប្លុកហ្នឹងកូនបណ្ដែខ្ញុំខ្ញុំយកតាមកខ្ញុំឆេកណ្ដាហ្នឹងបាត់ទូរស័ព្ទអីគាត់ខ្លួនឯងហើយនៅឯណោថាខ្ញុំអ្នកប្លុកគាត់ខ្ញុំថាអូនៅកន្លះប៉ុណ្ណាណៃឯងតាហើយតែចូលអត់ចឹងតែអត់លើកពីរដងហើយតែចូលតែអត់មានអ្នកលើកណាលោកយាយណាឡាឡាដើរអំទូកលោកយាយហើយខ្ញុំគិតឃើញអំទូកប្រហែលថ្ងៃតែចប់អំទូកតាខ្ញុំគិតឃើញគេស្វាងព្រោះកន្លះខែអូទៅបីជាអត់មានជំនួយហ៎គាត់នៅចៅទៅលេងដែរយូរយូរទៅលេងម្ដងដូចគ្នាតែដើរចូលហើយទៅជើងផងយកអីទៅឲ្យនោះតែលឺអ្នកចិត្តនឹងហឹកកំទៅអំទូកហើយយើងទៅអត់ទាន់នេះបាទតែនេះគេគង់ពីយប់ទៅបាត់ហើយខ្ញុំថាយកអីទៅឲ្យខ្លងចោលទេយកឲ្យគេបោះហូបបាទចាលោកយាយទុកលក់ដោទៅអត់ទុំលោកយាយទុកលក់ដោទៅកុំឲ្យអត់លុយអស់កាក់លោកយាយចៅមិនបានជួយអីក៏មិនបានអត់ទៅចង់បានអីរបស់លោកយាយគេលក់ឲ្យយើងគេឲ្យខ្លះគេលក់ខ្លះយល់ហើយគេជូនលោកយាយគេអណិតលោកយាយគឺលោកយាយចាស់អូហើយទៅគេឈរចុះពីខាងស្អាតពីខាងណានយាយឆ្លាប់បាត់ហើយឃើញបាត់ហ៎ឃើញបាត់យូរបាទណានឆ្លាប់បាត់អើម៉ែអើយម៉ែបាទសប្បុរសជនជាទីគោរពស្រឡាញ់បាទថ្ងៃនេះនិយាយទៅដូចថាមានអារម្មណ៍មួយថារំភើបដែររំភើបយ៉ាងម៉េចក៏ដូចជាខ្ញុំជឿជាក់ថាសប្បុរសជនក៏នឹងមានចិត្តគំនិតមួយថាត្រេកអរដែរដោយសារគាត់ឆ្លាប់ជួយលោកយាយមកហោហែទាំងសប្បុរសជនដើមខែកដាលខែអីទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមកហ្នឹងគឺបើកប្រាក់ឧបត្ថម្ភរៀងរាល់ពាក់កណ្ដាលខែដែលជាជំនួយឧបត្ថម្ភរបស់អ៊ំអ៊ំអ្នកមីងនិងលោកពូបងប្អូនជាសប្បុរសជនខ្មែរនៅខាងទីក្រុងបាទនៅខាងទីក្រុងប៉ូម៉ាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់ជួយគ្រប់គ្រងលោកយាយពាក់កណ្ដាលខែហើយមករយៈឲ្យដែលលោកយាយគាត់ដើរមិនសូវរួចឬក៏រញ៉េទេមកលោកនោះអត់កើតនិយាយទៅថាតរុនតរីអតិថិធិអីអត់យកលុយហើយគាត់ក៏សប្បុរសជនក៏អាណិតអសូរដល់លោកយាយដែរប៉ុន្តែឥឡូវថ្ងៃនេះលើដំណឹងលើដំណឹងថាលោកយាយបុផាមកលក់វិញបានមកអង្គុយលក់វិញបានឬក៏អត់ទេថាយកលុយអរុញទេមកលក់វិញបានចេះខ្ញុំជឿថាសប្បុរសជននឹងចូលរួមព្រែកអជាមួយពីព្រោះលោកយាយវ័យ94ឆ្នាំហើយ94ឆ្នាំបាទមិនមែនក្មេងទេ94ឆ្នាំតាញៀនបានអស់ផុតអាយុតាញៀនបានហួស50ឆ្នាំគឺលែងធ្វើឲ្យហើយអាយុគេឲ្យប្រើទៅប្រើទៅប្រើតាហ្នឹងហើយពួកប៉ិនផុតហើយលែងធ្វើហើយធ្វើ10ឆ្នាំទៀតទៅបាន104ហើយអត់ឲ្យធ្វើទេ
វាអត់មានក្នុងជីជាតិគេយ៉ាងលោកយាយអត់បាទដោយសារវាផុតឯកសារពោះ2024អស់អាណត្តិអស់ហើយទៅធ្វើថ្មីហើយបាទហើយគេថាធ្វើអីមិនធ្វើទេវិញអត់ណេះហើយហើយឡងគេយកទៅសកាត់គេយកអត្តាណា110ដុសដែកបានស៊ីបានគ្រងអត់រួចហ៎ថាអូយខ្ញុំតែទៅចឹងមកបើខ្ញុំឡើងឯនេះជួបជួបចៅសុបាយចិត្តទេលោកយាយយាយលឺអត់ចៅនិយាយលឺអត់លឺហើយតែអូយជួបចៅសុបាយដែរអូជាកុំឲ្យឈឺណាលោកយាយណាពេទ្យនោះមាន2ពេទ្យ2ហ្នឹងហើយបាទណាពេទ្យ2ហ្នឹងឲ្យអ្នកលក់ផ្លាទីនោះលេខរបស់វាចុះពីក្រុមមកណាលេខរបស់វាឲ្យចុះពីក្រុមលេខខ្ញុំហ្នឹងចាបាទលេខរបស់វាឲ្យនឹងហើយលេខទី2មកលេខបេតកាន់បត់តែទី2មកបេតកាន់បត់ទី3មកបេតនេះបាទអូខេគេថាយ៉ាងណាណៃអ្នកចិត្តខាត្រូវហៅផងពួកគាត់មិនឯងតែឡើយថ្ងៃហ្នឹងចៅយកជំនួយឧបត្ថម្ភពីសប្បុរសជនពកាខែណាលោកយាយណាអំអំណាមីងលពូនៅខាងទីក្រុងប៉ូមណានៅទីក្រុងប៉ូមណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយជំនួយពាក់កណ្ដាលខែហ្នឹងគឺថវិកា35ដុល្លារបាទស្មើនឹង140,000 20,000 40,000 60,000 80,000 100,000 11 12 13 14 140,000លុយកាក់ដែលអ្នកមីងលពូបងអ៊ំទាំងអស់គ្នាជាសប្បុរសជនខ្មែរដែលគាត់នៅខាងទីក្រុងពោធិ៍សាត់ណាគាត់ជួយមកដល់លោកយាយរៀងរាល់ពាក់កណ្ដាលខែណាលោកយាយណាចា៎ឥឡូវចៅតំណាងឲ្យសប្បុរសជននៅពោធិ៍សាត់ណាជូនទៅលោកយាយណាលោកយាយបាទជូនអ្នកជូនផលបងប្អូនទាំងអស់គ្នាមួយចៅទាំងអស់គ្នានៅអានីសមុទ្រជួបក្តីសុខសบายកុំឲ្យមានរោគពីអីទៀតមានដល់ខ្លួនឯងសោះអសុំឲ្យជាចាទុកចាទុកចាទុកហើយលោកយាយជាដែរណាលោកយាយណាចាបាទហើយលោកយាយរៀងសើកំឡាំងកំហែងទេអញ្ចឹងការនិយាយស្ដីអីក៏អត់សើបានគេថាច្រើនដូចមុនដែរពីមុនកំឡាំងនៅមានចេះតែនិយាយទៅអត់សើហត់ណាលោកយាយណាឥឡូវ94ឆ្នាំហើយគាត់និយាយគេលោថាមានពាក្យណាជន់ពាក្យឬក៏ច្រឡំពាក្យឬក៏ភ្លេចអីឬក៏គាត់និយាយអត់ទៅបានច្រើនអីសួរសុខទុក្ខទៅសប្បុរសជនជូនពរអីបានច្រើនបោះបាយដូចមុនអីក៏អធិស្ឋានអភ័យទោសពីសំណាក់សប្បុរសជនទាំងអស់គ្នាបានម្ចាស់ជំនួយក្តីអ្នកទស្សនាក្តីដោយវ័យបុជនលោកយាយ94ឆ្នាំហើយអញ្ចឹងឥឡូវនេះត្រេកអរដែលលោកយាយអាចដើរបានអាចរុញអតេះទុកបីយាយភិកច្រើនគេជួយរុញលោកយាយលោកយាយមិនរុញម្នាក់ឯងពីនោះមកពីនោះមកគេរុញឲ្យគេជួយរុញប៉ុន្តែយ៉ាងណាក៏នៅតែត្រេកអរដែលលោកយាយអាចងើបអាចក្រោកអាចដើរអាចឈរមកអង្គុយលក់ដូរវិញបានណាលោកយាយណាប៉ុណ្ណឹងគឺអាចនឹងជួយជីវភាពលោកយាយបានរៀងច្រើនជាងមុនហើយដោយសារលោកយាយមកណេះឃើញគេឃើញឯងអញ្ចឹងទៅអត់ទៅឈឺទេបើនៅមកកន្លែងទេទួលនៅកន្លែងហ្នឹងបន្ទប់ឬក៏ទ្វារបាត់ចិត្តយើងចេះតែលងលោចទៅណាអត់ទៅមានអីហូបផងណាមួយបាទណាមួយដែលថាចេះតែសណោះសណោចេះតែគិតច្រើនផងអាជំងឺហ្នឹងវាមិនសូវជាទេតែដល់លោកយាយមកផ្សារចេះ
មានគេមកជួយទិញលោកយាយផងគេអាណត្តិគេជូនឯជូននោះផងចឹងទៅក៏សង្ឃឹមថាជួយទាំងជីវភាពជួយទាំងអារម្មណ៍ផ្លូវចិត្តរបស់លោកយាយហើយនឹងជួយទាំងសុខភាពលោកយាយដែរណាលោកយាយណាយាយឲ្យខ្ញុំមួយថ្ងៃខ្ញុំមួយថ្ងៃមួយអាយុត្រឹម33ឆ្នាំថាស្អីបាទអាយុខ្ញុំប៉ុណ្ណឹងអត់ឃើញអាយអត់ថាតាក់អីហើយចុះយាយថាអញណាបងឯងបើកធัวស្ដាប់ធัวធัว3ចាប់ហើយស្វែងគុំ3ដងបានដេកព្រឺឡើងម៉ោង4បើកទៅស្ដាប់ធัวពោះជិះទៅមុខហើយអត់មាននៅក្រោយទេអ្នកខ្លះឲ្យធัวឲ្យចេញណាខ្លាចយើងណាបាទចឹងអត់អីណាលោកយាយណាហើយគាត់ណាចៅផ្ដាំថាកុំនៅយប់ពេកខែតិចខែអីចឹងធ្លាក់ខ្យល់ឬអីលោកយាយគ្រុនដាសាយឈឺអីណាលោកយាយបាទផ្ដាំតែប៉ុណ្្នឹងទេហើយផ្ដាំផ្ញើសួរសុខទុក្ខពីសប្បុរសជនមកលោកយាយផងបាទលោកយាយមានពាក្យអីផ្ដាំផ្ញើទៅសប្បុរសជនអើយជួយផលសុខសុបាយផងកូនអើយម៉ែរបងលោកអើយហើយកូនពោះដេកយងឯនឹងដេកម្នាក់ឯងរងបើយហើយពោះទៅមកហើយហើយគាត់ថាចេះបួងសួងបំស្រន់ទៅហូបអត់បានដឹងមុនហោមុនហូបបាយបានច្រើនលើបានមកអត់ធៀបអស់ហ្នឹងបាទបាទបាទអរគុណហើយជួយអ្នកចន្ទផលថាខ្ញុំបាទសម្បត្តិជនក៏គោរពអរគុណក៏ដល់អ្នកមេញអ៊ំលពូបងប្អូនបងបងជាសាស្ត្រាចារ្យប្រជជននៅរស់នៅខាងទីក្រុងកូមណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលបានជួយឧបត្ថម្ភដល់លោកយាយនិងសប្បុរសជនចិត្តឆ្ងាយគ្រប់ទីកន្លែងទាំងអស់ដែលបានជួយដល់លោកយាយកន្លងមកនិងអ្នកដែលស្គាល់លោកយាយទស្សនាវីដេអូក៏ដូចជាជួយពេញលោកយាយឯទាំងអស់ក៏ដោយលោកយាយគាត់លក់នៅផ្សារជួវ៉ាមួយសង្កាត់កូរកាខណ្ឌប្រៃភ្នៅរាជធានីភ្នំពេញបាទលោកយាយគាត់ឈ្មោះលោកយាយបុត្របុផាប្រជជនគាត់90ឆ្នាំជាងហើយសូមគោរពអរគុណទៅដល់ម្ចាស់ជំនួយនិងអ្នកទស្សនាទាំងអស់គ្នាបាទគោរពអរគុណមែនតើជួយឲ្យលោកយាយមានថ្ងៃនេះបាទដូច្នេះសូមគោរពជូនពរជូនជ័យជូនប្រសល់ផលបុណ្យទាំងអស់សូមជួបតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសអ៊ំអ៊ំនិងមីងលោកពូដែលជាម្ចាស់ជំនួយនេះសូមជួបតែសេចក្តីសុខសេចក្តីចម្រើនសុខភាពល្អឈ្នះរោគាជាតិភិជំងឺកាចសាហាវទាំងឡាយទាំងពួងកុំឲ្យវាបៀនឡើយឲ្យមានតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4អាយុវណ្ណៈសុខៈបលៈឈ្នះអស់រោគាជាតិភិជំងឺកាចសាហាវទាំងឡាយកុំឲ្យដាត់ដល់ឡើយខ្ញុំបាទក៏គោរពជូនពរដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជួបតែសេចក្តីសុខចម្រើនទាំងអស់គ្នាបសន្ធមសប្បុរសជនមានបំណងចង់ចូលរួមបរិច្ចាគថវិកាផ្សេងៗតាមការជួយលោកយាយឬក៏ជួយទៅកាន់គ្រួសារណាមួយតាមរយៈខ្ញុំបាទសម្បត្តិជនអាចតាក់ទងតាមរយៈលេខទូរស័ព្ទ096 424 22និង22បាទពីខ្ញុំបាទបើមានការខ្វះខាតខុសឆ្គងក៏សូមអធិស្ឋានទៅសូមអរគុណគោរពជំរាបលាបាទហើយចៅជំរាបលាលោកយាយដែរណាលោកយាយណាបាទសុខសប្បាយណាលោកយាយណាបាទបាទទុកថាវិការស្រួលយកជ្រូកបានណាដាក់កប៉ៅដៃផ្ទាល់ស្រួលបួននៅខ្ញុំទៅថ្ងៃទី5គេពួកគេមកហៅតែកឋិននៅអូលេងហ៎អូលេងទៅជួបបងប្អូនដីអតគេខាងប្តីហ៎បាទទៅគេជូនលុយអត់ធ្វើគេហ៎បាទចឹងទុកដាក់ស្រួលបួលអស់ហើយក៏យកជ្រូកបានណាអត់អីណាលោកយាយណាអត់អីបាទអរគុណណាលោកយាយចៅលៀងណាលោកយាយណាបាទ